តើលេខទូរស័ព្ទ SIM កាតរបស់បងប្អូនទាំងអស់គ្នាបានផ្ទៀងផ្ទាត់អត្តសញ្ញាណជាមួយនឹងធនាគាររួចហើយឬនៅបើមិនដូច្នេះទេ SIM កាតរបស់អ្នកទាំងអស់គ្នាអាចនឹងត្រូវបានលុបបំបាត់ចោលនៅក្នុងឆ្នាំនេះតែម្ដងកាលពីម្សិលមិញរដ្ឋមន្ត្រីក្រសួងប្រៃសណីបានបញ្ជាក់ថាលេខទូរស័ព្ទដែលគ្មានអត្តសញ្ញាណពិតប្រាកដនឹងត្រូវបានលុបចោលទាំងអស់តែម្ដងនៅចុងឆ្នាំ2026នេះតើបងប្អូនបានផ្ទៀងផ្ទាត់អត្តសញ្ញាណលេខទូរស័ព្ទរបស់បងប្អូនហើយឬនៅបើមិនទាន់ទេបងប្អូនអាចធ្វើតាមវិធីសាស្ត្រមួយនេះបានអញ្ចឹងដំបូងឡើយបងប្អូនទាំងអស់គ្នាចូលទៅក្នុងកម្មវិធី App Store ឬ Play Store ដើម្បីធ្វើការ download កម្មវិធី Digi Super App បន្ទាប់ពីបងប្អូន download ហើយបងប្អូនចុចចូលទៅដើម្បីធ្វើការបង្កើត account រួចមកបងប្អូនចុចទៅលើពាក្យថា SIM Verify អញ្ចឹងបងប្អូននឹងឃើញ load ផ្ទាំងមួយដែលនៅក្នុងនោះមានធនាគារជាច្រើនអញ្ចឹងបងប្អូនដើម្បីធ្វើការ Verify ជាមួយនឹងធនាគារបងប្អូនចុចទៅលើធនាគារណាមួយក៏បានដែរដែលបងប្អូនប្រើប្រាស់បន្ទាប់មកបងប្អូនធ្វើការវាយលេខទូរស័ព្ទរបស់បងប្អូនចូលគឺគ្រប់ប្រព័ន្ធទាំងអស់គឺអាចប្រើប្រាស់បាននៅក្នុងកម្មវិធីនេះបន្ទាប់មកបងប្អូនធ្វើការចុចទៅលើពាក្យ Verify រួចមកវានឹងផ្ញើលេខកូដចំនួន6ខ្ទង់ដើម្បីឲ្យអ្នកនរគ្នាធ្វើការផ្ទៀងផ្ទាត់បន្ទាប់ពីអ្នកនរគ្នាវាយលេខកូដបញ្ចូលហើយវានឹងបញ្ជាក់ថាលេខទូរស័ព្ទរបស់អ្នកនរគ្នាបាន Verify រួចហើយបានផ្ទៀងផ្ទាត់រួចហើយអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុចលើពាក្យ Done ទៅគឺជាការរួចរាល់ទៅហើយដូច្នេះបងប្អូនទាំងអស់គ្នាមិនបាច់ចំណាយពេលទៅកាន់ក្រុមហ៊ុនឆ្ងាយទេបងប្អូនគ្រាន់តែ download កម្មវិធី Digi Super App នេះមួយមកបងប្អូនអាចធ្វើការផ្ទៀងផ្ទាត់អត្តសញ្ញាណលេខរបស់បងប្អូនទាំងអស់គ្នាបានដោយជោគជ័យសូមធ្វើការលើកទឹកចិត្តបងប្អូនទាំងអស់គ្នាធ្វើការ Verify លេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាឲ្យបានកាន់តែឆាប់កាន់តែល្អព្រោះវាអាចជួយការពារសុវត្ថិភាពរបស់យើងបានច្រើនខ្លាំងមែនទែនទាំងការឆោបបោកផ្សេងជាពិសេសគឺពាក់ព័ន្ធជាមួយនឹងកងធនាគាររបស់យើងនឹងឯងបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច follow page របស់ខ្ញុំម្នាក់មួយផងអរគុណច្រើន